តាមទិសតាំងសតឹកឆ្វេងដល់ចូលមកធ្វើស្តាំអបព្រាបជាប់អូបាទទៅទៀតហើយគឺឡៃមែនបង្គុលខៀវវិញសុភមង្គលក្រហមក្រងបូតសក់ស្អាតមែនតើពីវិញសុភ័ក្រកំតាមដៃកីឡាករអេរ៉ង់បាទមិនអាចប្រហែលបានទេបើសម្រាប់ការប្រកួតបាទកង់បាទកង់ទូចកង់ជិះបរិបែបនេះចូលមកជាយឹមតតបាទដល់ខាងក្រោមទុតខាងលើឆ្វេងស្នាំថែមទៀតវិញសុភ័ក្រជាយឹមបំលាស់ទី1 2 1 2សិនអបតនីសម្រាប់ទួតខាងក្រោមបាទកិច្ចថតទុតឆ្វេងសងលើកបាំងបាទបាទពីវិញសុភ័ក្រយ៉ាឆ្វេងដល់ដល់បែឆ្វេងសងពីវិញសុភ័ក្របាទរបបប្រច័ណ្ឌបាក់កាត់ឡោមែនតើទួតស្ដាប់ចូលកិច្ចកដល់ស្ដាប់ថាមួយទៀតចូលគុំគៀបង្កសអូបាទមួយជើងហាក់បែយ៉ាងអីថែមដៃទៀតទៅតែម្ដងយ៉ាងណាកំពុងតែរាប់6 7 8បាទវៃបាទតោះទៀតយ៉ាវៃសុភ័ក្រចូលតាន់ឆ្វេងក៏តត់តងឲ្យចូលគ្រៀកកោចាប់គុំឆ្វេងរៀបកោចាប់ដល់ស្នាមដល់ស្នាមចូលគុំឆ្វេងណាកងអបអេចង់ចូលក្បាច់អបអេតាក់ទី1អាចបិទចាប់បានអរិញ្ញាណាតត់ស្នាមពីវៃសុភ័ក្រឆ្វេងស្នាមពីសុលាមែនតត់ស្នាមពីវៃសុភ័ក្រតាមទិសតាំងសតត់ឆ្វេងដល់អូមកធ្វើស្តាំអបព្រាកជាប់អូបាទទៅទៀតហើយជាថ្មីម្ដងទៀត1យ៉ាងបែចែបាទមិនទាន់តែត្រូវកន្លែងណា3 4 5 6 7 8 9 10បាទមិនអាចបន្តការប្រកួតបានទេបាទស៊ូឡេម៉ែនបាទមកទៅលើជាបញ្ហាជើងបាទចូលបាទមកជើងវិញ